សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមកធ្វើមាន់បំពងយើងមានដូចជាមាន់ហើយនឹងមានបន្លែស្រស់ៗតើឥឡូវកុំឲ្យខាត់ពេលយូរយើងទៅធ្វើទាំងអស់គ្នាសាច់ក្លុកក្លុនតោះឥឡូវយើងលាយគ្រឿងមាន់អានេះស្លឹកគ្រៃស្លឹកក្រូចហើយនឹងម្ទេសហើយយើងដាក់រ៉ូឌីចូលអានេះគ្រឿងប្រឡាក់មាន់ណាស្ករសប៊ីចេងយើងដាក់មកចាប់បានហើយនឹងទឹកម្ទេសនេះម្សៅបំពងតាមពងពីលព្រាទឹកប្រេងខ្យងពីសាព្រាដែរមកយើងលាយម្សៅសពអញ្ចឹងមកហើយយើងដាក់ពងទាចូលមកគ្រាប់ទៅដើម្បីឲ្យមាន់យើងស្រួយល្អចឹងឆ្ងាញ់អត់ឆ្ងាញ់ឆ្ងាញ់កំណងឆ្ងាញ់ឡងមកនេះដឹងថាឆ្ងាញ់ហើយបងប្អូនមាន់ធម្មជាតិទៀតមើលហើយមើលពួកខ្ញុំហូបហើយសាកយកធ្វើខ្លួនឯងដឹងថាឆ្ងាញ់ឥឡូវខ្លាញ់យើងក្តៅហើយយើងលើកមាន់យើងទៅពងហ្មងណាមាន់យើងត្រៀមហើយបងប្អូនមាន់យើងចាណូឈ្ងុយណាស់ចាឥឡូវផ្លូវមាន់របស់យើងក៏ឆ្អិនដែរអូយក្រហមល្អណាស់បងប្អូនអើយសំណងឆ្ងាញ់ហ្មងមានផ្លូវមាន់មានកមាន់កញ្ញាមាន់អូពីណាគេចូលចិត្តមួយណាក៏បានណាតើឥឡូវបងប្អូនទាំងអស់គ្នាមាត់បំពងរបស់យើងឆ្អិនហើយតើមកញ៉ាំទាំងអស់គ្នាមកឈ្ងុយណាស់ឈ្ងុយហ្មងច្រឡុកមួយគូឲ្យឆ្ងាញ់មែនឆ្ងាញ់ណាស់តានេះមាន់របស់យើងនេះបងអូនឡើងគូច្រឡុកមួយទឹកត្រីកកងមកវ៉ាវ អ
อดก็ใหญ่แม่เนี่ยตอบมวยสลัดมาบางคนจะหลอกเมาส์หอมมากหอมเนาะผัดกะเพราใหญ่มากกะเพราแบบนี้เลยอ่ะอย่างนี้นะอย่างนี้นะก็จะหลบจูอ่ะจูไอบายบายบอกบอลต่างออกนี้ยังจุกเน้นหนึ่งวิดีโอกลายให้คอมเพล็กช่วยไลค์ช่วยแชร์ช่วย subscribe เนี่ยมวยพ่อนะบอกบอลบายบาย